សមុទ្រស្អាតម្លេះហ្នឹងនេះបងប្អូនជឿខ្ញុំនេះដើរលេងនៅថ្ងៃចឹងចឹងអីចំណេញហ្នឹងនេះទី1បន្ទប់អត់ពិបាករកអត់ចៀនស្រឡះដូចយើងម៉ៅសមុទ្រមួយម្នាក់ឯងណាគេបរិយាកាសញាក់សាច់ចឹងហើយទី2តម្លៃអត់ថ្លៃអញ្ចឹងមកថ្ងៃចឹងចឹងវាសុបាយជាងហ្នឹងដល់ចាំមកថ្ងៃដុំជុំគ្នាហ្មងថ្លៃគ្រប់មុខហើយពិបាកដើមគ្នាគេងពិបាកដើមគ្នាញ៉ាំទៀតដូចមកថ្ងៃចេះអី promotion គ្រប់យ៉ាងនេះឥឡូវដូចខ្ញុំថ្ងៃនេះ promotion មាន2កញ្ចប់100000នៅតែលក់ដដែលម្នាក់100000បូកបន្ទប់បូកការញ៉ាំនឹងតែបងប្អូនថាអត់ចង់យកកញ្ចប់100000ហ្នឹងទេបងប្អូនចង់យកតែបន្ទប់ទេមានមួយមួយធឺទៀត promotion មួយទៀត កំងមហូប3មុខអញ្ចឹងក្នុងមួយបន្ទប់ discount ជូន40%បាទខែម៉ានក៏បានដែរតម្លៃម៉ានក៏បានដកតាមនឹងតែអត់អីទេលក្ខខណ្ឌគឺបងប្អូនជួយកំងមហូប3មុខក្នុងមួយបន្ទប់3មុខហ្នឹងវាមានតម្លៃ20000 30000 40000សាច់បងប្អូនកំងអីក៏កំងទៅហើយមិនមែនកំណត់ថាក៏មកពេលហ្នឹងត្រូវតែញ៉ាំឲ្យគ្រប់3មុខទៀតចង់ញ៉ាំឥឡូវហ្នឹងក៏បានចង់ញ៉ាំល្ងាចក៏បានបងប្អូនចង់តែញ៉ាំព្រឹកក៏បានធ្វើម៉េចមកអំឡុងពេលស្នាក់នៅហ្នឹងឲ្យទៅជួយម្ហូបបាន3ចានមកបន្ទប់ហ្នឹងចុះតម្លៃជូន40%ដូចខ្ញុំដកតម្លៃបន្ទប់ហ្នឹងយកបងថ្លៃម្ហូបឲ្យបងប្អូនវិញអញ្ចឹងខ្ញុំធ្វើអញ្ចឹងដើម្បីជួយជាខានបាយជួយរេស្តូរ៉ង់ឲ្យបុគ្គលិកមានការងារធ្វើខ្លះតែមិនអញ្ចឹងទេបងប្អូនខ្ចប់ពីផ្សារលើខ្ចប់ពី ពីទូកមកអស់ហើយបុគ្គលិកខ្ញុំឈរមើលមុខគ្នាលើហើយអញ្ចឹងតើមានការដោះដូរអញ្ចឹងហើយដូចអញ្ចឹង promotion អញ្ចឹងអាតង់នេះអីសល់21រៀលទេថ្ងៃហ្នឹងហើយបន្ទប់ខែមួយអីសល់27ដុល្លារទេអញ្ចឹងបងប្អូនក្រែង2នាក់3នាក់អីបានខែមួយហើយយើងទិញបាយឆាម្នាក់មួយចាននេះទៅហើយបាត់មានអីបាក់ជួបគ្នានៅកំពង់សោម bye bye, see you. អូបញ្ជាក់ឆ្នេរអូត្រេសបងប្អូនឆ្នេរអូត្រេសកំពង់សោមភាគច្រើនបងប្អូនសួររហូតអត់ដាក់ទីតាំងអត់ដាក់ទីតាំងទីតាំងឆ្នេរអូត្រេសពីកំពង់សោមអឺព័ត៌មានលម្អិតបងប្អូនតាក់ទងមកតាម page ក៏បានចូលទៅមើល Telegram ក៏បានចូលទៅក្នុង Google Map វាយដាក់មីតាលីយ៉ាងមកចេញចងាងប៉ុណ្ណានេះនេះមាត់សមុទ្រខ្ចីញ៉ាញ់ចឹងមហូបមានគ្រប់ម៉ាកគ្រប់ម៉ូតឲ្យរើសផ្លាកអក្សរខ្មែរប៉ុណ្ណានេះលើដបូល អត់បាក់រកទេជាប់បន្ទប់ទឹកលេខ10ជាប់ជាមួយទូ ATM របស់ធនាគារ ACLEDA នៅឆ្នេរហ្មង។